界只能深陷在黑白之间。柠檬的雪碧描写人心灰暗的脸，滔滔的江水就算心已累却也无法转回。放马追逐你梦中的光辉明天，无尽的勇气，眉目间那份情那份潇洒，爱恋的往事历历在目。永不放弃，永不停息，今生永不离开你。野火飘摇肆虐的空气里，掩盖不了你的气息。哦，你的泪呀，你的悲，是我一生的亏欠。លោកសមត្ថថ្ងៃនេះយើងមកពិភាក្សាជាមួយនឹងលោកឯងយើងប្រាប់លោកតាមត្រង់របស់លោកលើកលែងយើងយកទាំងអស់បើសិនជាលោកចង់បង្កជីវិតឲ្យយើងទៀតពួកយើងក៏មិនថាដែរវិញចឹងឲ្យខ្ញុំស្មត់ទោះថាតាមមានរឿងអីចាប់នំខ្លួនយូរតាមមានរឿងអីគ្មានពីបោះសាយទេពួកគេតាមតនបាក់ឆាប់យើងសាប់ជាមួយគ្នាចោលរត់រត់រត់ឈប់ឈបម៉ាំម្ដងតើឯងមានរឿងអតីតកាលដែលមិនចង់រំលឹកបែបនេះសោះដូច្នេះខ្ញុំអនសបត្តិមួយជីវិតខ្ញុំមិនចង់ជួបពូទៀតទេអញ្ចឹងបានជាលើកមុនពេលដែលយើងចង់ចាប់ឯងឯងមានប្រតិកម្មខ្លាំងដល់ម្លឹងក្រឹមស្ថានភាពប្រែប្រួលមហាជាច្បុះច្បោះក្នុងគុកមានភាពរញ៉េរញ៉ៃហើយក៏មានអ្នកទោសឆ្លៀតឱកាសរត់ចេញ
យើងចាស់តែមិនឃើញប្អូនកូនទេសុចាន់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 អញ្ចឹងមកទល់ពេលនេះហើយអញនៅមិនទាន់មានដំណឹងពីបងស្រីអាយទេកាលនោះបែកគ្នាមកទល់ពេលនេះខ្ញុំមិនដឹងថាគេស្លាប់ឬរស់ទេក្រៃមកម៉ែខ្ញុំកណ្ដងខ្ញុំមកដល់ភ្នំអ៊ីឡុងបន្ទាប់មកបង្កើតបានក្រសែមួយពួកយើងគិតថាចង់នៅចិញ្ចឹមផ្សេងអស់មួយជីវិតដែលសុខសាន្តស្មមនៅថាមានផ្លូវចេះផ្ទះធ្វើយើងដល់ដល់ភាពតជ្រុះដូច្នេះហើយទើបឯងមិននៅសៀងហៃចុះមកដល់ឯវិញនោះមិនអាចខ្ញុំក៏មានរបស់មិនអាចធ្វើដំណើរបានក៏នៅសន្តំជាបរិបុជាមនុស្សទៅបោះជាវាស្នាធ្វើបាបមនុស្សឯងមិននៅសៀងហៃតើចង់ធ្វើអីដែរបើមកទីនេះហើយប្រកាសជាចង់ធ្វើកិច្ចការដ៏ធំបន្តមកទៅទូមិនអាចខ្ញុំខ្ញុំនោះអំរាយគាត់បានល្អល្អអបអូននៅសៀងហៃថ្មីត្បិតតែច្បុកច្បល់មែនប៉ុន្តែនៅមានអ្នកខ្លះហានច្រើនណាស់យើងជឿចេះលើឯងហាថ្ងៃនេះយើងចាត់ទុកថាស្គាល់គ្នាហើយថ្ងៃក្រោយបើឯងមានបញ្ហាអីមករកយើងចុះឲ្យតែយើងអាចជួយបានយើងប្រកាសជួយឯងបងសូមអានលើពីមួយម៉ាត់នេះឲ្យតែម៉ែយើងចឹងខ្ញុំមានអនាគតល្អខ្ញុំភ្លេចគុណលោកបងទេបានមកផឹកអត់ទៅទៅកែស៊ីពួកគេមកប្រគល់នៅទីនេះត្រូវហើយដល់ពេលនោះដៃទំនេរមួយវាលនេះគេនឹងរៀបចំអបសាក់គ្រប់បែបអ្នកដែលចូលរួមត្រូវពឹងលើសមត្ថភាពជីសេះឆ្លងកាត់អបសាក់គ្រប់បែបទៅដល់ទីតាំងមុនគេគឺជាអ្នកឈ្នះការប្រកួតបាញ់ចាច់3លើកអ្នកឈ្នះ2លើកចាត់ទុកថាឈ្នះចំពោះ2លើកដំបូងមិនសូវអីប្រមាណទេចុះលើកទី3លើកទី3គឺជាពេលដែលពិបាកជាងគេយើងចង់ឲ្យឯងចូលរួមជាលើកចុងក្រោយដល់ពេលនោះប៉ៃឡៃលីមប្រកាសចាឲ្យកូនស្រីសំឡាប់ចិត្តគេចេញមុខវិជ្ជាជីសេះរបស់គេឯងក៏បានឃើញដែរទុកថាធ្លាប់ឃើញចុះទោះជាយ៉ាងណាក៏ដោយឯងមិនអាចប្រហែសបានទេប៉ុន្តែសេះល្អប៉ៃឡៃលីឬមកពីសានតុងនោះគឺឥឡូវលែងបង្ការទៀតហើយអូត្រូវហើយការពិតនោះជាសេះរបស់ឯងតាប៉ុន្តែមិនអីទេសេះល្អយើងក៏មានដែរមកតាមយើងមកខ្ញុំរយសេខ្មៅនោះមិនយងចិត្តសិននេះខ្លួនវាសឹកច្រើនរួមនឹងខ្មៅអស់តើឯង
អត់មានមួយច្រឡំទេសេលអមិនទាន់បានជុំអ្នកយកចិត្តវាវាមិនមានស្មាតអីឡោះទេមើលទៅសេនេះពិតជាបានជួបអ្នកយកចិត្តវាហើយតើកាស៊ីសេនេះធ្វើទៅតែមិនអាចព្រៀបនឹងអសរខ្ញុំប៉ុន្តែអាចថាជាសេះកម្រមានដែរវាជួរូមលោកអាចទុកចិត្តបានល្អបើសិនជាឯងឈ្នះមិនត្រឹមតែប្រាក់រង្វាន់ទាំងអស់ខ្លាចជារបាយទេហើយសៀតថៃជនយើងក៏ទុកឲ្យប្រើដែរចាប់ពីថ្ងៃនេះទៅឯងមិនបាច់នៅក្រៅអាវត្តគេទៀតទេអរគុណតកាឥឡូវនៅក្នុងការប្រកួតសិកដូចជាមិនធ្វើបន្ថយច្រើនសុំបិទតអ្នកអូឆៃកៅក៏ឲ្យចូលរួមអូលោកសេនាប្រមុខថ្ងៃនេះមិនក៏មានអារម្មណ៍ល្អម្ល៉េះមកក្រៅសេះមើលសេះមែនទេមកមើលសេះអីសេះល្អខ្ញុំមិនច្រើនខ្ញុំមកមើលមនុស្សអូមកមើលមនុស្សខ្ញុំចង់មកមើលតើនណាដែលមិនដឹងថាមានខ្ពស់ប៉ុណ្ណាហើយហេតុប្រឆាំងនឹងយើងផងអេលេលោកមិនកងហាត់កុំជិះឆៅកុំជិះឆៅអីអូការពិតលោកសេនាប្រមុខលੂੰមកនេះដោយសារតែរឿងពីយប់មិញនោះទេបើលោកដឹងហើយតើលោកមិនគួរបកស្រាយប្រាប់ខ្ញុំទេខ្ញុំមិនហ៊ានទេមិនហ៊ានទេដោយសារតែកូនចៅទាំងពីរនាក់ចង់ឈ្នះគ្នាពីររំខានដល់លោកសេនាប្រមុខចេញមកហើយម្យ៉ាងទៀតគាត់នៅក្នុងតំបន់អាណានិគមខ្ញុំគិតថាមិនចង់បង្ករឿងនេះឲ្យធំទេអញ្ចឹងកម្រិតលោកគឺចឹងឲ្យខ្ញុំលើលវត់រឿងនេះមែនទេអេមិនអាចទៅបើប៉ះពាល់ដល់អន្តរជាតិរបស់លោកហើយលោកមិនដឹងដល់ជារឿងធម្មតាទេប៉ុន្តែខ្ញុំយល់ថាអាចមានមជ្ឈបាយល្អជាងនេះមួយមកដោះស្រាយមជ្ឈបាយអីខ្ញុំមកថ្ងៃនេះគឺចង់យកជីវិតវាអេអូលោកសេនាប្រមុខលោកធ្វើសង្គ្រាមនៅសមរភូមិច្រើនឆ្នាំហើយបើលោកចង់ផ្ដាច់ជីវិតអាឡាឌីនស្រួលជាងបកជាទៅទៀតប៉ុន្តែលោកប្រើសមត្ថភាពរបស់លោកយ៉ាងច្រើនមកទប់ទល់ជាមួយអ្នកអូចាច់កែម្នាក់បែបនេះបើរឿងនេះលេចលឺទៅក្រៅវាមិនល្អស្ដាប់ទេបានថ្ងៃនេះខ្ញុំទុកជីវិតអស់អត់នេះនៅទីនេះសិនអើការប្រកួតថ្ងៃស្អែកខ្ញុំផ្ដល់1សែនដុល្លារផ្ដល់ថាគេឈ្នះបើគេឈ្នះមែនខ្ញុំលែងដេញដល់ហើយចុះបើសិនជាចាច់វិញមិនត្រឹមតែសងលុយដែលខ្ញុំផ្ដល់ទីហើយខ្ញុំត្រូវអស់អត់នេះយកជីវិតមកសងបានម៉ាត់ណាម៉ាត់ណាស៊ីលូអ្វីបាត់តែថ្ងៃប្រឡងខ្ញុំមិនបានចូលប្រកួតជាមួយឯងប៉ុន្តែឯងតែជួយខ្ញុំឲ្យបានជោគជ័យខ្ញុំតែបញ្ចេញកំហឹងជួឯងដឹងទីគុណស្រីយប់ថ្មនេះឲ្យនេះមិនទាន់គេងស្អែកប៉ាត្រូវមើលគាត់ល្បីឈ្មោះណាលោកប៉ាថ្ងៃស្អែកស៊ីលូមិនអាចចូលរួមប្រកួតជាមួយខ្ញុំទេខ្ញុំខ្លាចណាស់ខ្លាចស្អីឬមួយថ្ងៃស្អែកនេះគូនឯងគ្មានជំនឿចិត្តទេខ្ញុំប្រកាសជំនឿហើយប៉ុន្តែ
ថ្ងៃស្អែកធ្វើបើប្រកួតជាសេះប៉ុន្តែកូនត្រូវត្រៀមខ្លួនណាកូនត្រូវតែមានចំណេះចិត្តលើខ្លួនឯងទើបអាចប្រកួតឈ្នះកូនដឹងទេខ្ញុំដឹងហើយលោកប៉ាលោកតកែប៉ៃអើតកែស៊ីខ្ញុំលើកបីថាលោកពូកែជីសេនខ្ញុំមានសំណាងបានមើលលោកជីសេហើយកូនស្រីខ្ញុំក៏អាចរៀនសូត្រពីលោកដែរមិនលោកបាយជិះមកមើលទៅវិញការប៉ុណ្ណឹងសេះគឺជារឿងក្មេងៗទេលោកនិងខ្ញុំមានសុខភាពបែបនេះទៅហើយគួរតែអង្គុយមើលឲ្យបានស្រួលវិញទៅវាល្អជាងត្រូវម្យ៉ាងដែរយើងខ្លាចក្មេងៗយើងខ្លាចក្មេងៗត្រូវហើយថ្ងៃមុនដើម្បីជួយអ្នកនាងប៉ៃខ្ញុំមិនបានប្រយ័ត្នទាត់សេះឲ្យគេរបួសការពិនខ្ញុំគួរតែសងសេះល្អមួយឲ្យគេវិញប៉ុន្តែសេះល្អបបាក់រនណាថកែស៊ីលោកនិយាយបែបនេះដូចជាប្រកាន់ពេកហើយខ្ញុំប្រាប់លោកតាមត្រង់ចុះនៅគ្រួសារខ្ញុំមានសេះល្អច្រើនបើសិនជាលោកពេញចិត្តលោកអាចទៅរើសយកមួយក្បាលក៏បានអេមិនបាច់ទេបើបើតែខ្ញុំអត់មានសេះល្អមែនប៉ុន្តែអ្នកដែលមានជំនាញជីសេះល្អនោះខ្ញុំមានម្នាក់ដែរអូអាយគេរហ័នពូសំឡរណាឡរណាឡរឡរណាមិនត្រឹមតែប្រកាយជីសេះទេហ៎សំបីតែធ្វើដៃវាយខ្សែតីរបស់គេក៏អស់ចាដែរយើងចាញ់គឺអស់ចាដែរអ្នកឈ្នះជាស្ដេចពិភពគុណមានវិន័យពិភពគុណថាកែស៊ីលោកក៏ជាអ្នកគុណនិយមជើងចាស់ដែរបើលោកគ្មានល្បិចទេក៏គ្មានប៉អ៊ូហ៊ូដល់ខ្លាំងក្លារហូតដល់ពេលនេះដែរការប្រកួតលើកទី2ចាប់ផ្ដើមThank you.
្នះដាច់តែម្ដងហើយឈ្នះដាច់តែម្ដងហើយហ៎អត់លោកអ្នកនាងទាំងអស់ការប្រកួតលើកទី3គឺជាការប្រកួតយកចាញ់ឈ្នះហើយដូច្នេះយើងបានធ្វើការសម្រេចចិត្តដើម្បីបង្កើនការលំបាកក្នុងការប្រកួតយើងនឹងចង់ភ្ជួរក្បាលខ្សែពួរបើអ្នកណាចាប់បានក្បាលខ្សែពួរមុនហើយនឹងដល់គោលដៅមុនគេនោះគឺជាអ្នកឈ្នះក្នុងការប្រកួតលើកនេះយ៉ាងម៉េចដែរមកមិនអត់ប្រយោជន៍ទេបន្តិចទៀតនឹងមានរឿងអស្ចារ្យជាងនេះទៅទៀតការប្រកួតគេបានចែកឈ្នះចាញ់មកទៅមកយងចិនមិនអាចយកឈ្នះនេះនឹងប៉ះបានទេទេគេត្រូវតែឈ្នះហេតុអីទៅពីព្រោះគេភ្នាល់ដាក់ជីវិតបើសិនជាគេចាញ់អញ្ចឹងសូម្បីតែជីវិតគេក៏បាត់បង់ដែរ